ខ្ញុំបានសរសេរសំណេរមួយក្នុងន័យចូលរួមរំលែកទុកផងក្នុងន័យដាស់សតិបងប្អូនជនជាតិឲ្យធ្វើជាសកម្មភាពល្អក្នុងពេលបច្ចុប្បន្នផងអំពីកម្មពីខ្ញុំឃើញមនុស្សមួយចំនួនប្រហែលជា 3-4 នាក់គាត់ខមមិនមកបែបមិនយល់ពីសំណេររបស់ខ្ញុំអញ្ចឹងខ្ញុំពិបាកបកស្រាយពីគាត់នៅពេលដែលគាត់មិនយល់ពីសំណេររបស់ខ្ញុំហើយខ្ញុំទៅបកស្រាយអ្វីដែលគាត់មិនយល់នោះគាត់មិនទទួលយកទេប៉ុន្តែគាត់មានមូលដ្ឋាននៃការទទួលយល់អ្វីដែលខ្ញុំបកស្រាយខ្ញុំគិតថាមិនស្រួលទៅចែកគ្នាមូលដ្ឋានដូចចឹងមិនអីបើពួកបើគាត់ជាពុទ្ធសាសនិកជនគាត់តែស្អប់លោកទេអញ្ចឹងសំណេររបស់ខ្ញុំនឹងមិនឆ្ងាយពីអ្វីដែរប្រសាទទេសនាពីពួកខ្ញុំស្ដាប់ប្រសាទទេសនាជាច្រើនអល់កន្លងមកអញ្ចឹងរឿងណាដែលកើតចេញមកខ្ញុំនឹងថាអូរឿងនេះវានៅក្នុងក្របខ័ណ្ឌចំណុចព្រះអង្គទេសនាកន្លែងនេះកន្លែងនេះកន្លែងនេះខ្ញុំបិទឆ្លោះជានិស្សិតច្បាប់ទាំងបញ្ញាបត្ររងទាំងអនុបណ្ឌិតហើយនឹងជាបទពិសោធន៍ការងារច្បាប់ជាមួយនឹងមេធាវីអីគឺច្រើនដែរឡើងមកធ្វើនយោបាយជាអ្នកឯកឡំមើលការអនុវត្តច្បាប់នៅកម្ពុជាមិនឆ្ងល់ទេតាហើយបើខ្ញុំយកច្បាប់កម្ពុជាមកនិយាយដែរមិនយកច្បាប់រដ្ឋមួយមកទៅនិយាយបានទេច្បាប់រដ្ឋយើងបាក់អត់ប្របាននិយាយទេមិនបានខ្ញុំនិយាយថាមិនបាក់និយាយបងប្អូនតែមើលក្រមព្រំប្រទានអំពីបទហេតុកម្មទៅមើលនៅមានទីការនៃច្បាប់ព្រំប្រទានទៅឃើញមិនបាច់បាក់ស្អាតជ្រៀវទេអញ្ចឹងហេតុកម្មដោយចេតនាហេតុកម្មដោយអចេតនាហេតុកម្មដោយគិតទុកមុននិងហេតុកម្មដោយចៃដន្យអញ្ចឹងវាមាននឹងនឹងទាំងអស់អញ្ចឹងអ្នកច្បាប់និងសមាជិកដូចជាតឡាការនិងមន្ត្រីនគរបាលយុតិធម៌លោកទេសកាបណ្ដាលបងប្អូនកើតអាចជំងឺពុកក៏លួយនៅក្នុងចិត្តខ្លាំងពេកទៅតែគិតថាឲ្យតអ្នកធំមកព្រឹកខុសចៃដន្យរួចខ្លួនដល់ពេលអញ្ចឹងចេះតែបាក់ណាស់បាក់ណីអញ្ចឹងណាច្បាប់មិនធូររលុងទេបាយយើងនឹងច្បាប់នៅកម្ពុជាគឺតាំងរងនៅណែមានតាំងពីកងប្រមទ័ននីតិវិធីប្រមទ័នរហូតដល់ច្បាប់គ្រប់គ្រងការប្រើប្រាស់អាវុធជាតិផ្ទុះទៀតគឺតាំងមែនតើបើយើងថាច្បាប់ធួនោះគឺខ្ញុំអត់ទូស្គាល់ទេព្រោះខ្ញុំបានពិនិត្យនិងសិក្សាច្បាប់ជាច្រើនដែរហើយច្បាប់ដែលតាំងខ្លាំងនោះគឺច្បាប់ការប្រើប្រាស់អាវុធជាតិផ្ទុះហ្នឹងឯងតាំងណាមិនមែនមនុស្សសាមញ្ញអាចមានអាវុធនឹងខ្លួនហើយក៏មិនមែនជាអ្នកសាក់តូចសាក់មួយអីនឹងមានអាវុធកាន់ផ្ទាល់ខ្លួនអត់ទេតាំងគេមានច្បាប់រដ្ឋកម្មហ្នឹងបុគ្គលណាត្រូវកាន់អាវុធបើនិយាយរឿងមន្ត្រីស៊ីវិលគេហៅថាឧត្តមមន្ត្រីឡើងទៅមានសិទ្ធិស្នើកំភ្លើងកាន់ហ្នឹងគេមើលទៀតបាទភាសាឧត្តមមន្ត្រីបងប្អូនយល់ហើយណាបើក្នុងជួរកងទ័ពគេកំណត់ស័កកំណត់ណាយ៉ាងទៅបាទហើយកំភ្លើងបើនៅក្នុងជួរកងទ័ពអ្នកណាដែលមានសិទ្ធិកាន់ហ្នឹងគឺមានកាន់ខ្លៃមួយយ៉ាងទៅហើយបើកូនតបអីទេអត់ទេគឺគាត់កាន់តែពេលដែលយាមតាមទេហើយយកចូលទៅឃ្លាំងវិញហ្នឹងហើយអត់អាចដាក់តាមខ្លួនបានទេខ្ញុំវាភ្លេចទេណាដល់ពីចាក់ដល់ពីស័ក4កន្លះទៅឬក៏ពីស័ក4ទៅទើបមានរឿងកាន់ហ្នឹងណាតែបើចុះពេលស័ក5អាហ្នឹងគឺមានកូនទៅហ៊ាននេះអាចកាន់បានទេហ្នឹងបើយើងរឿងច្បាប់គ្រប់គ្រងអាវុធជាតិផ្ទុះមានច្រើនទៀតគឺតាំងមែនទេហើយបងប្អូនសួរខ្ញុំថាចុះអកញ៉ាមានសិទ្ធអត់ដឹងហើយនៅក្នុងច្បាប់គេនិយាយពីអត់មន្ត្រីបាទអត់មន្ត្រីអញ្ចឹងអកញាក៏គាត់ជាមន្ត្រីដែរបើនិយាយអត់ទៅនិយាយអកញាជាមន្ត្រីក្នុងវាំងអកញានោះជាមន្ត្រីក្នុងវាំងដែលជួយរៀបចំកិច្ចធ្វើការងារជាច្រើនឲ្យព្រះរាជសព្ទតែអកញាយើងរងថ្ងៃហ្នឹងគឺមិនធ្វើការក្នុងវាំងទេគាត់ជាបុគ្គលឲ្យជួយជាច្រើនហើយឲ្យងារជាអកញាអញ្ចឹងទៅអញ្ចឹងយើងវល់មកប្រធានរបស់វិញមិនបានខ្ញុំឡាយនិយាយ
ពីព្រោះវាមានចំណុចមួយដែលខ្ញុំប្រហោះ status នៅក្នុង page របស់ខ្ញុំនឹងដែរបងប្អូន school នៅក្នុងនេះឃើញគឺខ្ញុំបានប្រហោះបាទ status នេះហើយមានបងប្អូនមួយចំនួនគាត់ចូល comment បែបមិនយល់ពីសង្ឃឹមរបស់ខ្ញុំហើយបែបជាចោតកណ្ដុងវិញខ្ញុំអានតែស្ដាប់បងហ្នឹងណាខ្ញុំដាក់ថាសំណោកជីវិតកម្ពុជាមានពិតហុចផលឲ្យគ្រប់គ្រប់ជាតិអ្នកសម្លាប់គេជាតិនេះនឹងត្រូវគេសម្លាប់វិញនៃជាតិមុខហើយកម្មនេះនឹងវិលវល់រហូត500ជាតិសង្ឃឹមថាជាតិនេះជាជាតិចុងក្រោយរបស់បងប្អូនទាំងពីរដែលរងកម្ពុជាត្រត់គ្នាទាំងក្តីស្រឡាញ់នេះផងចុះរស់នៅជាសុខកុំបៀតបៀនជីវិតអ្នកដទៃសូមមានកន្តីចំពោះគ្នានឹងគ្នាសំណេះរបស់ខ្ញុំនេះគឺបានតលីទាំងអ្នកមិនទាន់ដែលត្រូវបានគេសម្លាប់ក៏អានទៅយល់ដែរឃ្លាណាក៏យើងអាចយល់បានដែរបាទដូចឃ្លាចុងក្រោយនេះរស់នៅជាសុខកុំបៀតបៀនជីវិតអ្នកដទៃសូមមានខន្តីចំពោះគ្នានឹងគ្នាអ្នកឃ្លាចុងក្រោយនេះក៏មិនប្រមាថយល់ដែរយើងមិនទៅសម្លាប់គេយើងមិនទៅបៀតបៀនជីវិតគេយើងមិនទៅបំផ្លាញគេយើងសុខហើយអត់ប្រមាថទេបាទយើងសុខហើយហើយបើយើងមានខន្តីបន្តិចទៀតយើងរឹតទៅសុខទៀតមានន័យថាដូចអង្គការម្នាក់ដែលជាឃាតករសម្រាប់បងប្រុសបងស្រីគាត់ខ្លះខន្តីអញ្ចឹងគាត់មានអាវុធខ្លះគាត់ទៅប្រហារជីវិតគេទាំងកំរោលបងប្អូនគិតមើលឃើញទេតើគាត់មានខន្តីតើទៅឆ្លុះជាមួយក្មេងអីយើងឡើងដល់អធិមនុស្សហ្នឹងតើដល់អធិមន្ត្រីហ្នឹងរឿងអ្នកចិត្តខាងរឿងផ្ទះជួលហើយគេដោះស្រាយតាមគេទៅយើងទៅសម្របសម្រួលទៅប៉ុន្តែអ្វីដែលខ្ញុំទាញសមត្ថកម្មមកនិយាយភាសាកម្ពុជានេះខ្ញុំវិភាគខ្ញុំវិភាគទីមួយខ្ញុំរៀនច្បាប់អាណាចក្រផងខ្ញុំស្វែងយល់ពីពុទ្ធចក្រផងអក្សរស្វែងយល់ពីជីវភាពរស់នៅរបស់មនុស្សផងទើបអាចធ្វើឲ្យខ្ញុំខ្លាចជានយោបាយមានព័ត៌មានគ្រប់ជ្រុងជ្រោយបានមិនអាចរៀនតែមួយមុខឲ្យមកធ្វើនយោបាយអត់ទេហើយស្ដាប់រៀននៅណារៀននៅជាមួយមនុស្សផងហើយក្នុងទី1ទី2បើរៀនចង់បានមានការទូស្គាល់ត្រឹមត្រូវរៀននៅសាលាដូចខ្ញុំបញ្ចប់លក្ខខណ្ឌសិក្សារបស់ខ្ញុំនៅថ្នាក់បណ្ឌិតអីចឹងទៅមានតាមកម្មតាមថ្នាក់ចឹងមកមានបញ្ញាបត្រមានអនុបណ្ឌិតមានបណ្ឌិតចឹងមកមានសញ្ញាបត្រពីសាលាគ្រប់ទាំងអស់តែបើរៀនរស់នៅឲ្យយល់ពីសក្តីរស់នៅរបស់ជីវិតអានោះគឺរៀនជាមួយមនុស្សដូចអញ្ចឹងចឹងនឹងទៅរៀនហ្នឹងយើងដាក់សំណួរមួយថាគាត់អាយុច្រើនហើយអបញ្ញាហ្នឹងមិនមែន20ស្ដៅទេក៏មិនមែនក្មេងឈាមរាវដែរហើយតម្រងខ្លាយពីអបញ្ញាមួយមួយមិនជារឿងលេងសើចទេកសាងជីវិតខ្លួនឯងយ៉ាងលំបាកទី1ចាប់ដើមពីការគ្មានលុយគ្មានការងារធ្វើគ្មានការគាំទ្រពីមនុស្សជុំវិញខ្លួនធ្វើជំនួយបរាជ័យច្រើនណាស់ពេលវេលាដែលរុញឲ្យគាត់ខ្លាចយកអាជ្ញាបានតតែគាត់ឆ្លងកាត់ពេលវេលាឈឺចាប់នឹងលំបាកទាំងអស់នោះហើយយើងមើលអាយុគាត់យើងគិតថាគាត់60ឆ្នាំឬគាត់57អីចឹងទៅយើងនិយាយថាទៅវ័យ57អីចឹងទៅ57ឆ្នាំគាត់ហែលគ្រប់រឿងតម្រងក៏ខ្លាចយកអកញាមិនមែនអកញាលើបតុកទេណាបើអកញាលើបតុកមានន័យថាគេដូនតាតម្លាក់បឹកមកអកញាតាំងពីនៅក្នុងពោះក៏មានដែរអកញាមិនទាន់ចាប់បញ្ញាហាត់ក៏មានដែរបើតាគាត់អកញាយើងមើលវិញរបស់គាត់ចាស់ហើយហើយតម្រងខ្លាចយកអកញាមួយមិនមែនជារឿងស្រួលទេបើស្រួលស្រុកខ្មែរអកញាផងហើយត្រូវទេបាទអានោះមួយអានោះយើងនិយាយពីខេតកអាយុគាត់យើងសម្អើសម្អាយតិចទី2យើងមើលក្មួយៗតែពីអ្នកទៅវិញយើងមើលពីអាយុបាត់ក្មួយៗតើសំជាបុគ្គលឆ្លើយគេ
ចលឹកបោះនេះក្មួយនោះជាងថតក្នុងពិធីការធំធំក្នុងវាំងក៏មានក្នុងពិធីការរដ្ឋាភិបាលធំធំក៏មានហើយក្មួយស្រីនោះនឹងរៀបតែហើយពូបកៅក្មួយស្រីនោះខ្ញុំស្គាល់ទៀតគាត់ឆាតមកខ្ញុំហើយក៏មិនទុញដែរធំមិនទុញដែរមិនឲ្យគេកោខ្លួនដល់ញីញីទេអញ្ចឹងយើងមើលអរិយាបថក្មួយប្រុសក្មួយស្រីនោះគឺជាបុគ្គលមួយដែររំទុំណាក្មួយប្រុសនោះស្ទើរតែរុយរោមមិនបោកផងមុខខំមិនផ្ទះផងហើយក្មួយស្រីនោះរៀបតែហើយមកអបងាក៏ចាស់ភាសាអញ្ចឹងសំនួរសួរថាហេតុអីបានជាឈានទៅដល់បាញ់បរហាស្លាប់អាមួយដែលរៀនខ្លួនក្នុងឆាកជីវិតរបស់មនុស្សទៅមានសំនួរតែហេតុអីបានឈានដល់នេះហិចផ្ដើមពីរឿងអីរឿងស្នូកខាយដែលរួចឲ្យអបងានឹងបាច់ចិត្តសម្រាប់មនុស្សដល់12នាក់មានរបួស2នាក់ទៀតឥឡូវយើងវិភាគទាំងអស់គ្នាពុកម៉ែបងប្អូនសម្រាប់បងប្អូនពុទ្ធសាសនិកជនសំបីតែមនុស្សគ្មានចំណេះដឹងមិនបានដល់អបងានក៏អាចគិតបានថាអង្គើសម្រាប់គេនឹងចុះគុកមានងាយឲ្យចាញ់ក៏មិនហ៊ានលើកឯងសម្រាប់ដែរតែមិនបានរួចឲ្យគាត់ភ្លេចងាយខ្លួនឯងជាអបងាហើយតែសម្រាប់ក្មេងដែរកំពុងតែត្រៀមចូលរោងការទៀតហេតុអីយើងថាគាត់ចិត្តគោកហើយសម្រាប់ប៉ុន្តែការរស់នៅរបស់គាត់ពីគាត់ដឹងក្តីម្ដងថាជាអបងាគាត់សម្រាប់នៅប៉ាម៉ានេះហើយនេះពីចុះគាត់ប្រហែលអុកញ៉ាហើយគាត់មិនស្គាល់ថាការសម្លាប់មនុស្សជាប់ទូនេះបំផ្លាញខ្លួនឯងនេះខ្ញុំមិនជឿថាគាត់គិតមិនឃើញរឿងហ្នឹងទេអាហ្នឹងឲ្យបានខ្ញុំមិនវិភាគច្បាប់រត់ដោយសារអីច្បាប់រត់នឹងដាក់ទូគាត់ហើយអត់មានប្រាក់ដោះលែងគេតកទេកុំសម្អាសម្អាងជំនឿសង្គមកុំថាអូចូលធ្វើមុខចេញធ្វើក្រោយអត់ទេសម្លាប់ជីវិតមនុស្សមិនងាយទេមិនងាយចាញ់ទេបើមិនតន់បោពេលវេលាដែលអនុវត្តទូក្នុងពន្ធនាគារហើយស្ថានភាពនៃទូកក៏គេមើលទៅលើស្ថានភាពនៃការប្រព្រឹត្តដែរវាមានចែងវាមិនអាចថាតតែដាក់គុកមួយជីវិតបានសមមុខអត់ទេវាមានបាតុភិបនឹងកើតឡើងវាមានទូកកម្រិតនេះកម្រិតនោះអញ្ចឹងណាអញ្ចឹងមកខ្ញុំដាក់វិភាគថាតើមកពីច្បាប់ធំលលុងឬក៏មកពីកាក់អកសងហិតផលហើយផលណាកន្លែងនេះខ្ញុំចង់វិជ្ជាបន្តិចដែរអំពីអ្នកកាន់ពុទ្ធសាសនាពួកខ្ញុំឃើញខមមិនមួយចំនួននៅក្នុងចំណេញរបស់ខ្ញុំនោះគាត់ហាក់បីដូចជាអាយសាដូចទេសោះហើយគាត់ជាពុទ្ធសាសនិកជនក៏មិនដឹងខ្ញុំមិនដឹងទេប៉ុន្តែអ្វីដែលខ្ញុំដឹងបើគាត់ជាពុទ្ធសាសនិកជនគាត់គួរទៅយល់អ្វីដែលខ្ញុំទៅសេះខ្ញុំចង់បដោតទៅលើការទទួលស្គាល់អំពីកម្មពៀមានពិសហើយកម្មពៀនឹងអាជាតិបច្ចុប្បន្នក៏ហុចអោអាជាតិទៅមុខទៀតក៏ហុចអោព្រោះពុទ្ធនិកាបានអំសល់ទុកគឺសច្ចភាពណាអ្នកកសាងអីអ្នកនឹងទទួលផលនោះខ្ញុំនិយាយរឿងកម្មពៀវាមានអ្នកសោវាមានអ្នកថាខ្ញុំចេះចុះប៉ុន្តែបើវិភាគឲ្យស៊ីចម្រៅប្រពន្ធលោកថាយើងទាំងអស់គ្នាលើពិភពលោកនេះគឺទាំងអស់គ្នាគឺតមានជាប់តែឈាមគ្នាមាននេះគឺប្រពន្ធពលិកាពីព្រោះយើងកើតចាស់ឈឺស្លាប់វល់វល់នៅវត្តសង្សារនឹងមិនបានទៅចាត់ឋានណាទេកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់គឺវល់ជុំនឹងអានោះតាំងស្អាតទៅទេប្រសងទេសនាអញ្ចឹងនិយាយអំពីដល់ហេតុកម្មពាកហុចផលឲ្យអកងានចុះច្បាស់ហើយថាអកងានឹងហើយនឹងក្មួយទាំងពីរនោះនឹងមានកម្មពាកដិតជាតិនឹងប្រមាណជាតិមកហើយទេបានរឿងតូចសោះវាដុតឲ្យតែជារឿងធំសម្រាប់មនុស្សដល់មិនញញើតាហើយក៏និយាយថាខ្ញុំនិយាយរឿងកម្មផលនឹងគួរសម័យឬក៏ចាស់ជំនឿអត់ទេណាតន់សម័យគ្រប់កលៈទេសៈទាំងអស់កម្មផល
អ្នកឯងទៅលួចគេតន់ទទួលផលអកជាប់គុកគេវាយអ្នកឯងសម្ងាត់គេចាប់បានជាប់គុកចាប់បានចាប់ប្រហែលពេលហ្នឹងប្រហែលឆ្នាំក្រោយមកគេនឹងចាប់បានបាត់ហើយដូចអ្នកសម្ងាត់គូត្រឹងខ្លួនឯងអង្ការមូលហ្នឹងបាញ់គូត្រឹងខ្លួនឯងឆ្លាប់អ្នកស្តោប្រហែលកាយបាត់ប៉ុន្តែចុងក្រោយមកចាប់នៅប៉ុនបែបបែបរៀបចំចិត្តទៅថៃឃើញទេប៉ុន្តែដល់ពេលងាននេះគេចាប់បានលឿនរបស់គេបាញ់ភុំចាប់បានលើកបោលអូនៅកបោលហ្នឹងឯងមើលកបោលនៅអង្គស្រួលសអង្គស្រួលអញ្ចឹងច្បាប់កម្មពៀកម្មផលវាមានមែនទេខ្ញុំឧទាហរណ៍មួយចុះមិនយើងមើលចេះមនុស្សច្រើនណាស់រាប់ម៉ឺននាក់មិនបានយើងរឹកប្តីប្រពន្ធបានតែមួយចូលជាប្តីប្រពន្ធគ្នាហើយមិនបានយើងមិនតែឆ្លងនេះផងនេះផងលក្ខណៈថាមានអារម្មណ៍ផ្លូវស្នេហាជួងកាមមនុស្សប្រហុសខ្លាំងសង្ហាស្អាតប៉ុន្តែខាងស្រីអត់មានអារម្មណ៍ស្នេហាជាមួយមនុស្សស្រីខ្លះមានរូបភាពស្អាតប៉ុន្តែខាងប្រុសអត់មានអារម្មណ៍ស្នេហាជាមួយដូចស្អីវាអត់ចម្រាក់កាំងគ្នាវាអត់មានបានពីអតីតជាតិតែបើមានបានពីអតីតជាតិខ្លះក៏ចង្អុលច្បល់គ្នាយើងនេះផងមនុស្សផងយ៉ាងទៅដល់ពេលខ្ញុំនិយាយចឹងបានអាចនិយាយបានថាចុះខ្ញុំស្រាប់ធေါ်យូរទៅចង់ចង់ហើយយើងលំអិតបន្តិចបាត់ដឹងថាយើងយកភាសាការរួមរស់នៅជាមួយគ្នាទៀតឯងយកប្រពន្ធមកវិភាគក៏យើងអាចនិយាយបានថាកម្មពៀដែរបើគ្មានកម្មពៀតែជាទេយើងអាចជួបគ្នានេះហើយជួបគ្នានឹងទៀតសោតក៏មិនប្រកាសថាជួបគ្នាអស់ជីវិតរីងខ្លួនដែរជួងកាកម្មពៀមកជួបត្រឹមណាទៅបែកគ្នាទៅជួបអ្នកផ្សេងជួងកាអាចស្រឡាញ់គ្នាពីសង្សាររហូតមកដល់អាវ័យ50ជាងហើយមានចៅហើយបែកគ្នាវាទៅជារស់ជាមួយអ្នកក្រោយអាយុចាស់ចាស់ដូចគ្នានោះរហូតដល់ចាស់ស្លាប់ក៏មានដែរមិនអត់ទេមានយល់ទេតស៊ូជាមួយគ្នាពីណាពីណាមកស្រឡាញ់គ្នាណាតាំងពីកន្លោះក្មុំដល់ពេលមានចៅហើយចង់ទៅបែកគ្នាទៅរស់ជាមួយអ្នកផ្សេងនោះឆ្កួយយើងទៅភ្លេចអស់នៅអនុស្សាវរីយ៍ជាមួយគ្នាកន្លោះក្មុំមកអានឹងគេហៅអីគេហៅអស់កាញ់អស់និស័យនឹងគ្នាអានឹងចូលពយល់នៃស្រាមួយចុះចុះតម្រងរឿងអកតាសម្រាប់មនុស្សខ្ញុំប្រាប់ថាមនុស្សបើមានសតិរឹងមាំដូចខ្ញុំឥឡូវហ្នឹងសំបីតមន់ក៏មានអាករដែរអង្ការពីដើមក្មេងហ៊ានដល់ពេលចាប់ដើមយល់ពីកម្មពីវិរិយធានមកឥឡូវនេះសំបីតមន់សំបីកង្កែបសំបីត្រីក៏មិនហ៊ានសម្ងាត់ដែរវាពិចារណាទៅវាជាប់វាកាបៀតបៀនជីវិតគេសម្ងាត់ជីវិតគេជាតិហ្នឹងយើងសម្ងាត់គេតែជាតិខាងមុខជាសម្រាប់យើងវិញនៅក្នុងចន្លោះនៃជាតិណាមួយនៃជីវិតយើងហើយសួរថាគិតរួចទេគិតអត់រួចទេគ្មានអីយុទ្ធតិធធជាងច្បាប់កម្មទេបងប្អូនស្ដាប់ប្រសងទេសនាឲ្យបានច្រើនអត់មានទេអត់មានច្បាប់អីយុទ្ធតិធជាងច្បាប់កម្មទេអ្នកថាគេលោកលើខ្ញុំក្នុងខមមិនថាចោះអ្នកធ្លាប់ក្រក់រູ້បានយូររູ້សក់ស្រួលអ្នកធ្វើល្អក្នុងច្បាប់អានោះច្បាប់កម្មដែរថាវាមិនទាន់ហុចផលដោយលោកគ្រូប៊ុនសំងអាចគ្រូសំងមានប្រសាសន៍ថាអ្នកធ្វើអំពើអាក្រក់ផ្អែមណាស់នឹងធ្វើដោយសារតែអំពើអាក្រក់មិនទាន់ហុចផលតែបើអំពើអាក្រក់ហុចផលដូចនឹងលេបផ្លែស្អែកទាំងស្អស់យ៉ាងល្វីងនឹងស្គាល់រសជាតិនៃអំពើអាក្រក់នោះអញ្ចឹងជឿពិតបាទជឿពិតអញ្ចឹងតាមជីវិតនឹងយើងពេលខ្លះអ្នកខ្លះកើតពីទុំនោះស្រួលមានម៉ែឪទំនុកទំរងរហូតស្រាប់តែគាត់អស់បុណ្យគាត់គាត់ធ្លាក់ទៅជាអ្នកក្រទៅលៀងចាំងទៅទីយគេក៏មានអ្នកខ្លះសទ្ធីវល់លៀនចុងក្រោយតាំងជាអ្នកបានអាថាក៏មានមានច្រើនរឿងអញ្ចឹងមកខ្ញុំសរសេរសំណេរបែបបើកទូលាយក្នុងការពិចារណាបើយើងពុទ្ធសាសនាយើង
សាសនិកជនទី1ត្រូវពង្រឹងសកម្មភាពបច្ចុប្បន្នកុំឲ្យមានកម្មពៀវរាកុំបៀតបៀនគេរួមនៅខ្លួនយើងជាសោះហើយយើងត្រូវដឹងខ្លួនយើងថាការចាប់កំណើតជាមនុស្សក្នុងជាតិនេះត្រូវសំសងអំពើល្អឲ្យបានច្រើនដើម្បីរំលោភកម្មរំលោភកម្មមានន័យថាជាតិនឹងមិនធ្វើអំពើអាក្រក់មានន័យថាយើងស្អាតបាតទៅជាតិខាងមុខយើងទទួលរងកម្មនៅអតីតជាតិប៉ុន្តែជាតិនេះយើងបានធ្វើកម្មអីរំលោភបែបហ្នឹងមិនមែនយកអំពើល្អយើងទៅរំលោភអាកម្មអតីតជាតិទេអត់ទេប៉ុន្តែរំលោភបែបថាកើតជាតិណាណាសូមឲ្យមានសមាធិថេនឹងធ្វើអំពើល្អអំពើក្រក់គឺហុចឲ្យបន្តបន្តប៉ុន្តែអំពើល្អមិនចេះតែប្រមូលឡើងប្រមូលឡើងយូរយូរទៅអាក្រក់ហុចឲ្យអស់ចាប់ដើមយកឲ្យល្អមកវិញអានេះគេហៅរំលោភកម្មចុះបើយើងមិនដឹងខ្លួនឯងហើយមិនជឿលើកម្មផលសួរថាយើងមានសតិធ្វើអំពើល្អឯងទេហើយបើយើងមិនធ្វើអំពើល្អសួរថាយើងអាចនឹងកសាងអនាគតជាតិឲ្យថាជាបុគ្គលដែលរស់នៅប្រកបដោយសេចក្តីសុខឯងទេបើគិតតែវាចងពីគ្នារហូតអញ្ចឹងចាំបើថារស់នៅជាមួយមនុស្សមិនមែនជារឿងលេងសើចទេហើយក៏មិនមែនជារឿងចៃដន្យដែរមិនមែនសុកសុកកើតរឿងនឹងឡើងផ្អើលឈូឆយទេងាយដល់អកញាហើយខ្លាចជាឃាតករសួរថាលើលោកនេះមានវិណាចង់ខ្លាចជាឃាតករអត់មានវិណាចង់ទេប៉ុន្តែកម្មអកុសលហុចផលព្រឹកមួយបន្តិចនេះបាត់សតិមកវឹងទីនឹងខ្លួនទៅអញគេមកចឹងទៅបានព័ត៌មានតម្រុយមួយដែលគេសួរគាត់គាត់ឆ្លើយថាថ្ងៃហ្នឹងគឺគាត់ចង់សម្លាប់ម្នាក់នឹងមកគឺគាត់និយាយខ្លួនឯងចឹងថ្ងៃនេះគឺគាត់ចង់សម្លាប់ម្នាក់នឹងមកទេអដល់ពេលកម្មហុចផលឲ្យវឹកការពារការពារដល់ពេលវេលាដល់គឺគិតអីអត់ចេះកើពីទៅប្រព្រឹត្តនៅអំពើដែរខ្លួនឯងគឺថាត្រូវតែបំពេញបំណងខ្លួនឯងខ្ញុំនិយាយនេះមិនកាន់ជឿគិតតកហ្នឹងបងប្អូនកុំយល់ច្រឡំខ្ញុំវិញនិយាយអំពីច្បាប់អាណាចក្រនិងពុទ្ធចក្ររឿងអាណាចក្រអត់ប្របាក់ស្អាតជឿទេបងប្អូនអត់ប្របាក់យល់ទេបងប្អូនតែមើលក្រមព្រហ្មទណ្ឌមានតិទីព្រហ្មទណ្ឌហ្នឹងអំពីអំពើមនុស្សធម៌យ៉ាងវាមានចៃមនុស្សធម៌ឲ្យចេតនាមនុស្សធម៌ឲ្យគ្រងទុកមុនមនុស្សធម៌ឲ្យអចេតនាមាន3ហ្នឹងបងប្អូនតែមើលទៅបើតែជឿច្បាប់នៃបទល្មើសអាហ្នឹងគឺថាមិនលើសមត្ថកិច្ចអង្គបាលយន្តធរជាអ្នកកសាងទៀតឆ្លាំបទល្មើសអញ្ចឹងគេអ្នកជំនាញគេចេះគេថាខ្ញុំមិនបោកស្រាយទេហើយអារឿងបារម្ភថាខ្លាចគេមានលួយទៅគេបុកលើតឡាការចេញក្រៅគុំអីអានោះគាត់តែជាក្តីបារម្ភទេតែអ្នកអនុវត្តច្បាប់គេនៅតែអនុវត្តអញ្ចឹងអញ្ចឹងបងខ្ញុំងាកពីច្បាប់អាណាចក្រខ្ញុំមកបញ្ជាក់ពីច្បាប់ពុទ្ធចក្រឲ្យបងប្អូនទី1រស់នៅជាសក់កុំបៀតបៀនជីវិតអ្នកដទៃទី2ត្រូវមានខន្តីក្នុងខ្លួនត្រូវទប់ឲ្យអស់លទ្ធភាពទី3ត្រូវចេះរកប្រឹក្សាបើយើងចង់ធ្វើឲ្យមួយដែលជារឿងធំជាពិសេសគឺរឿងដែលប៉ះពាល់ជីវិតអ្នកដទៃត្រូវរកអ្នកប្រឹក្សាឲ្យបានកុំបណ្ដោយតាមចិត្តខ្លួនអានឹងអន្តរាយហើយសួរថាចេះអកញាហ្នឹងគាត់ទទួលកម្មមែនអត់ទទួលច្បាប់អាណាចក្រចោតគាត់មហាជុំចោតគាត់ជាឃាតករមនុស្សខូខិនចោតអកញានោះនៅដល់អាយុប៉ុណ្ណឹងសក់ស្កើប៉ុណ្ណឹងហើយគាត់នោះនៅម្នាក់អីឬក៏គាត់មានកូនមានពូជមានបងមានម៉ែឪអត់គាត់មានកូនមានម៉ែឪមានបងប្អូនអញ្ចឹងមកសបួរគាត់នឹងគឺស្អុយឈ្មោះដោយសារតែគាត់ម្នាក់នឹងមានកូនជាឃាតករមានប្តីជាឃាតករមានឪពុកជាឃាតករតើនោះជាទរណកម្មនៃកម្មឲ្យយូរទេទរណកម្មបច្ចុប្បន្នគឺវាហុចឲ្យឃើញហ្នឹងអាប់អោតកិត្តិយសគ្រួសារអាម៉ាស់នឹងប្រហែលចំនួនងារជាអកញាហើយបែរជាទៅជាឆ្លូជាមួយក្មេងបាញ់ក្មេងសម្លាប់ចោះរឿងអនាគតទៅជាស្មានទៅរួចខ្លួនដោយរឿងក្អែកនឹងមេមន់ចឹងក្អែកមកស៊ីបើមន់មេមន់គុំថាអញនឹងកើតគ្រប់ជាតិស៊ីកូនឯងវិញចុងក្រោយ
អឺកាយកើតចេញកើតចេញជាឆ្លុះហើយមានមកខែជាខ្លាខ្លាទៅហែកកូនឆ្លុះស៊ីវាតទៅតមករហូតទៅដល់កើតជាយក្សគេណីទៀតហែកកូនស៊ីវាតទៅតមកអញ្ចឹងរហូតដល់500ជាតិទើបផុតនៅកម្ពុជាហែកកូនគ្នាស៊ីនឹងអញ្ចឹងរឿងអុកញ៉ានឹងក្មួយនេះក៏មិនមែនយើងមើលឃើញបច្ចុប្បន្នតអូអុកញ៉ាគ្រូកើមានរូបភាពគ្រូខឹងហ៎បន្តែកម្មហុចឲ្យគាត់ធ្វើប្រព្រឹត្តអំពើខុសខាងហ្នឹងអញ្ចឹងអនាគតជាតិអ្នកទាំងពីរនោះនឹងខុសនឹងទៅសម្លាប់ទៀតបើមិនជាមិនមែនជាជាតិចុងក្រោយអានេះបើនិយាយតាមពុទ្ធចាស់បើមិនមែនជាជាតិចុងក្រោយរបស់អ្នកទាំងពីរហ្នឹងទេអនាគតជាតិអុកងារហ្នឹងហើយនឹងក្មួយពីរនាក់ហ្នឹងត្រូវបានក្មួយពីរហ្នឹងសម្លាប់អុកងារហ្នឹងវិញហើយបើមិនមានជាតិចុងក្រោយទេជាតិម្លងទៅមួយទៀតអុកងារទៅសម្លាប់ក្មួយនឹងវិញទៅមកទៅរហូតឲ្យគ្រប់នៅកងកម្ម500ជាតិនៅក្នុងកងកម្មនៅគេហៅថាពុទ្ធសាសនាសំណាក់គោដំគឺខ្ញុំស្ដាប់ភាសាគឺ500ជាតិទេណាតែខ្ញុំមិនដឹងច្បាស់ថាតើកម្មវាហុចផលឲ្យប្រមាណជាតិទៅមុខទៀតខ្ញុំមិនដឹងទេប៉ុន្តែភាសាគឺ500ជាតិទេខ្ញុំស្ដាប់ហ្នឹងហើយហើយតែបានខ្ញុំមកជ្រាបរឿងនឹងឲ្យបងប្អូនបានយល់ខ្ញុំមិនមែនជាប្រសងទេសនាទេគាត់និយាយស្ដាប់ប្រសងទេសនាតែប៉ុណ្ណោះខ្ញុំចង់ឲ្យបងប្អូនសង្រួមខ្លួនឯងហើយមើលខ្លួនឯងបញ្ញត្តិនៅសកម្មភាពខ្លួនឯងព្រោះកម្មអកុសលយើងអាចទប់បាននៅពេលដែលយើងមានសតិចង់មានសតិទៅពេលណានៅពេលដែលយើងរក្សាសោសមាធិតោងយកនៅរឿងល្អៗសម្រាប់ជីវិតកុំគិតតែរឿងអាក្រក់អាក្រក់កាលណាដែលយើងគិតរឿងអាក្រក់គិតអវិជ្ជមានរហូតគិតអាក្រក់រហូតអាព្រៀបវិស័យអាក្រក់វាស្ថិតនៅខ្លួនយើងហើយវាបន្សាំឲ្យជីវិតយើងនឹងទៅរួមនៅក្នុងផ្នែកអាក្រក់អញ្ចឹងយើងគិតតែរឿងអាក្រក់ហើយងាយនឹងទទួលរងនៅការហុចផលកម្មអកុសលឲ្យវឹកនោះយ៉ាងណាខ្ញុំនិយាយរឿងកម្មផលឲ្យបងប្អូនស្ដាប់ក្នុងព្រឹត្តិការណ៍នេះចង់ឲ្យបងប្អូនរស់នៅជាមួយខ្លួនឯងឲ្យបានច្រើនតាមដានខ្លួនឯងបានច្រើនជៀសវាងកម្មអកុសលវាឆ្លៀតពេលចូលមកផ្ដាច់ជីវិតយើងឬក៏ធ្វើយើងអន្តរាយនៅចន្លោះពេលណាមួយយ៉ាងណាគេឲ្យមានការរក្សាសិលសំប្រាំក៏មានចំណុចមួយថាកុំមានជ្រៀតអីបាណាតិបាតាបាទកុំបៀតជីវិតអ្នកដតីកុំអីចឹងណាកុំខ្សែគ្រឿងស្រវឹងកុំខ្សែការខុសអញ្ចឹងសល់ប្រាំយើងធ្វើមិនបានផងចង់ទៅរកសេចក្តីសុខឲ្យជីវិតយើងដូចខាងហើយបើយើងជាពុទ្ធសាសនិកជនយើងមិនបានធ្វើខ្លួនឲ្យនឹងប្រតិបត្តិនៅពុទ្ធអធិការផងហើយយើងប្រកាសខ្លួនថាយើងពុទ្ធសាសនិកជនតើចូលខ្មាស់គេទេខ្មាស់ម្ចាស់កម្មពៀទេព្រោះម្ចាស់កម្មពៀរបស់យើងអត់ទៅណាឆ្ងាយទេនៅតែកែងជើងយើងឯងរកចាំតែឱកាសយើងធ្លោបន្តិចម្ចាស់កម្មពៀវាយលោកចោលគ្រប់មកតែបើយើងរក្សាសល់ជាប់ជាប្រចាំហិចនោះនៅជាមួយខ្លួនឯងមានការសមាធិច្រើនម្ចាស់កម្មពៀរកឱកាសមកញញយល់បានដូចរឿងមួយដែលថាកូននឹងកើតមក7ថ្ងៃត្រូវបានស្លាប់ហើយបន្តែមានណាថ្ងៃទី7ហ្នឹងគឺនិមន្តប្រសាងចម្បាំងទេប្រដ្ឋអំណាចព្រះប្រដ្ឋទៅតែធ្វើឲ្យម្ចាស់កម្មពៀមិនអាចយកជីវិតកូននឹងបានអានោះមួយរឿងមួយទៀតបកគលនឹង7ថ្ងៃទៀតគឺងប់ម្ចាស់កម្មពៀមកយកហើយអត់រីអត់មានរៀនថយអាលីងដល់ពេលថ្ងៃមួយទៅលេងផ្ទះមិត្តភក្តិហើយគាត់មិត្តភក្តិនឹងគាត់រិះសាសល់ណាគាត់តែងតែល្ងាចឡើងពុតធាំងសាលាឆាមីធំមានសាលាឆាមីសំខាន់សាលាឆាមីរហូតរងហើយហើយគាត់ទៅគេងផ្ទះហ្នឹងអាទិត្យដល់ពេលខ្មោចអាក់មនុស្សហ្នឹងក៏ដើរចាំសម្លាប់បកគលហ្នឹងប៉ុន្តែចង់ឲ្យបានតែសាតែម្ចាស់ផ្ទះគាត់ជាអ្នករិះសាសល់យកណាតែសំណាក់គុំជាទីពឹងតែដល់ពេលថ្ងៃទី7ម្ចាស់ផ្ទះគាត់លវលទៅក្រៅអញ្ចឹងឬក៏គាត់លាពីមិត្តភក្តិទៅតែដល់ពេលហើយអាក់លុមកសម្ងាត់
មានតាខាងពីប្រសាទអពីប្រសាទអេកូនសម្រាប់ខ្ញុំខ្ញុំកូនព្រះទេបើកូនព្រះអាចចូលខ្ញុំមើលថតព្រះស្អីគេអីនោះស្ដាប់ល្បួយល្បួយមិត្តភក្តិសូមរងងាយយុមុនចូលគេងពុទ្ធធម៌សារកថាមិធម៌មានសារកថាមិសង្ឃសារកថាមិសូមបីចប់យ៉ាងទៅអនុដោចាត់លើសម្រាប់ប្រសាទអូគេកូនព្រះមែនឃើញអំណាចនៃការរក្សាសំដាស់សតិខ្លួនឯងយឺយឺគេផុតពីអំពើតែគេញោមមានជីវិតបានហើយចាំបានក្នុងពុទ្ធសាសនាគេឲ្យមនុស្សនោះនៅពុទ្ធសាសនាមានសិលបញ្ញាសមាធិនឹងសិលបញ្ញាសមាធិមានន័យថាសិលគឺការប្រព្រឹត្តនៅទង្វើល្អបញ្ញាចាក់ឲ្យធ្លុះពិចារណានៅរឿងហេតុទាំងពួងដែលកើតក្នុងជីវិតរបស់ខ្លួនសមាធិគឺនោះនៅជាមួយខ្លួនឯងជាប្រចាំដូចខ្ញុំរាល់ថ្ងៃមុនចូលគេងខ្ញុំ15នាទីទៅដល់ម៉ោងខ្ញុំសមាធិមុនចូលគេងពេលខ្លះក៏2ថ្ងៃ2ដងក្នុងមួយថ្ងៃពេលខ្លះក៏មកថ្ងៃបងយ៉ាងហ្នឹងចម្រើនដល់សតិផងនឹងរស់នៅជាមួយខ្លួនឯងផងសំខាន់ណាស់ការរស់នៅជាមួយខ្លួនឯងពីព្រោះអីប្រពន្ធក៏បានពុតិការដែរប្របាក់បំហត់រកឲ្យឃើញគឺរកទោះខ្លួនឯងប្របាក់ហ្នឹងរបស់អីក៏រកឃើញអស់ចង់ស្អីក្នុងបាក់សមុទ្រក្រោយទីតនិចក៏បាក់ទីតនិចធ្លាក់ក្នុងបាក់សមុទ្រក្រោយក៏មានយានចុះទៅរកឃើញតែអារកទោះកំហុសខ្លួនឯងរកឃើញប្របាក់ដល់អាអន្តរាយបំផុតអាស្គាល់ហេតុអន្តរាយពីនេះហើយនៅតែប្រព្រឹត្តអានេះក៏បាក់ដែរអញ្ចឹងរឿងរស់នៅក្នុងជាមួយមនុស្សត្រូវស្គាល់ខ្លួនឯងច្បាស់ធម៌ប្រពុតបង្រៀនឲ្យមនុស្សស្គាល់ខ្លួនឯងច្បាស់បានយើងទៅរស់នៅជាមួយអ្នកដទៃមានក្តីសុខតែបើយើងមិនស្គាល់ខ្លួនឯងច្បាស់ទេទៅរស់នៅជាមួយអ្នកដទៃមិនសុខទេព្រោះមិនដឹងថាខ្លួនឯងចង់បានអីផងតែទៅរស់ជាមួយគេដែលជាចិត្តរបស់គេនោះមិនសុខដោយករណីរឿងខិតកម្មនឹងបាទបើសិនជាម្ដាយកូននោះគាត់រស់នៅជាមួយខ្លួនឯងគឺគាត់មិនបំពេញគេទេហើយបើអុកញ៉ានឹងកម្មអកុសលមិនហុចផលក៏គាត់មិនគិតថាយេគាត់តែរឿងអានេះគឺកូនក្មេងចាំបាច់ទៅយកកំភ្លើងប្រើប្រាស់ឬក៏ទៅហឹងសាអីហើយខ្ញុំមានចាស់ទុំទៅដល់គាត់ប្រាប់អឺអាបាននាងណាតែមកវាលើកខ្វះតិចតួចអីអត់ជាស្អីគ្នាទៅប៉ុន្តែដល់ពេលកម្មអកុសលវាហុចផលវាមិនបានតែគិតចង់ទេណាវាគិតឃើញតែមួយគត់អញអុកញ៉ាអញមានកម្លាំងអញមានលុយអញមានណាអញនឹងបរាឯងដល់ពេលកម្មអកុសលចូលមកហុចផលហើយដល់ពេលយើងមិនយល់ពីច្បាប់ពុទ្ធចក្រយើងថាអូខូខឹងខូខឹងកាប់ទៅវាខូខឹងមែនសម្រាប់មនុស្សទោះបីក្នុងរូបភាពណាក៏ហើយគឺចាប់ទុកជាអង្គើខូខឹងហើយដាក់ឆ្នាំ7ក៏ដោយរឿងតម្លាក់ជ្រួក៏ដោយចាប់ទុកជាខូខឹងអស់ហើយទៅសម្រាប់មនុស្សប៉ុន្តែបើពេលយើងនិយាយឲ្យស៊ីចម្រើនជាមួយនឹងច្បាប់កម្មផលអើវាសំគួរឲ្យប្រព្រឹត្តឯជាតិមុននោះវាអញ្ចេះជាតិនឹងវាអញ្ចឹងជាតិទាំងទាំងវាអញ្ចោះអានឹងតបពុទ្ធនៅបាក់ទីតបបានពុទ្ធលោកត្រាស់ដឹងលោកអាចប្រមាណមើលអតីតជាតិរហូតដល់សំខាន់នៃជាតិអស់ហើយប្រមាណមើលអនាគតជាតិអាសោកឯងជិតបោះសត្វលោកទៀតអាចជាកោបានបង្គុលនេះនឹងតាជាប្រពន្ធទៀតអានឹងបើប្រពន្ធនៅបានឈឹងតាត់តែពីប្រពន្ធនៅដូចខ្ញុំយល់ធម៌មកជ្រុងហ្នឹងមកពីយល់បងប្អូនបងប្អូនខ្លះស្អល់ខ្ញុំហើយមិនបានតែនិយាយអញ្ចឹងជីវិតគេមួយចំនួនទាំងមិនបានយល់ពីអត្តន័យខ្ញុំនិយាយផងព្រោះសាររបស់ខ្ញុំពេលខ្លះសាច់ញាតិគាត់អានទៅគាត់អាចធូរចិត្តដែរបើមិនអញ្ចឹងមានសាកសពស្លាប់ឬក៏មានសមាជិកស្លាប់ហើយនិមន្តប្រសងទេសនាហើយហើយប្រសងទេសនាទេវីអីនៅក្នុងបនសពគឺទេអំពីអនត្តាមិនទៀងសង្ខារមនុស្សមិនទៀងស្លាប់កើតចាស់ឈឺស្លាប់នឹងកម្មវិរៈនឹងឯង
ហើយចូលយើងមិនស្ដីឲ្យប្រសងដែរអីអាគេកំពុងតែកើតទុកមនុស្សស្លាប់ក្នុងផ្ទះមកនិយាយរឿងកម្មពៀរៀនទៀនសង្ខារមិនទៀននិយាយយ៉ាងបានកើតគេនិយាយឲ្យអ្នកសមាជិកគ្រួសារសពនឹងយល់ថាដំណើរជីវិតសត្វលោកវាអត់ទៀនអញ្ចឹងឃើញទេហើយសេចក្តីស្លាប់របស់មនុស្សអត់មានកំណត់ពេលទេត្រូវស្លាប់ស្លាប់ព្រោះមកអត់មានកំណត់អាយុទេអេអាយុប្រដែបានស្លាប់អត់ទេជួនកាលអ្នកខ្លះស្លាប់មិនទាន់បានមើលឃើញប្រាទឹកផងស្លាប់តែក្នុងកម្ពស់អ្នកខ្លះទៀតចិត្តគ្រប់ខែហើយគេយកចេញទៀតក៏មានដែរអ្នកខ្លះទៀតក៏រពោនមកទៅអ្នកខ្លះទៀតក៏រកកំណើតគេទម្លាក់មកគេថាអត់មានគិតអាយុកាលទេតែសេចក្តីស្លាប់ទៅវាមិនទៀងអញ្ចឹងអាខ្ញុំប្រើសំឡេងមួយគឺសំឡេងឲ្យទី1ឲ្យសាច់ញាតិខាងគ្រួសារសពនោះបានយល់ផងទី2ចង់ដាស់តឿនបងប្អូនដែលរស់នៅបច្ចុប្បន្ននេះឲ្យស្គាល់ខ្លួនឯងច្បាស់ហើយឲ្យទទួលស្គាល់ថាកម្មពៀមានពិតមិនមែនសុកសុកគេមកបៀតបៀនយើងទេបាទមិនមែនសុកសុកគេមកប្រហារយើងទេមិនមែនសុកសុកគេមកបំផ្លាញយើងទេគាត់តែវាមានហេតុខាងដើមវិលជុំបាទហើយខ្ញុំជឿមកថាកម្មពៀមានពិតមែនហើយហុចផលជុំការហុចផលឲ្យភ្លាមលៀនក្នុងចិត្តនឹងបន្តែដល់តែយើងមិនបានកំណត់ត្រាជីវិតខ្លួនឯងយើងអត់ដឹងតែបើយើងឆ្លៀតខ្លួននៅជាមួយខ្លួនឯងហើយកំណត់ត្រាសកម្មភាពខ្លួនឯងហើយយើងចង់ចាំគឺកម្មវិធីហុចឲ្យជិតជិតនឹងមកបន្តឲ្យដូចគ្នាយ៉ាងមកខ្ញុំជឿរឿងខ្ញុំជឿមិនចាំជិតខាងមុខទេគឺហុចឲ្យជិតនឹងភ្លាមភ្លាមមកដូចយើងទៅខ្ចីលុយគេមិនសងអានឹងរឿងមួយចោះដល់ពេលយើងឲ្យលុយគេខ្ចីអាគេនឹងមិនសងយើងដែរឃើញកម្មវិធីបតិកលាគ្នាយើងចៃលុយគេមិនសងឲ្យបកាណាមួយដល់ពេលយើងមានលុយឲ្យគេខ្ចីគេមិនសងយើងដែរប៉ុន្តែគាត់ថាវាអស់ពេលវេលាយូរបន្តិចយើងភ្លេចអាសកម្មភាពយើងយើងចង់ចាំអាសកម្មភាពបច្ចុប្បន្នថាមិនបានគេមិនសងយើងវាមានមែនទេរឿងហ្នឹងអញ្ចឹងបានថាបងប្អូនមួយចំនួនដែលជាមាន 4-5 នាក់ទេបើមិនបែរពុទ្ធសាសនិកជនខ្ញុំអត់ថាទេណាតែបើពុទ្ធសាសនិកជនគួរតែចំណាយពេលល្ងាចឡើងមុនចូលគេស្ដាប់លោកទេឲ្យបាន10នាទីទៅ5-10នាទីឬក៏ឲ្យបានកន្លះម៉ោងក៏ល្អដែរព្រោះខ្ញុំរងថ្ងៃស្ដាប់ប្រសងទេសនារហូតស្ដាប់តគេនោះមានថារងថ្ងៃដូចជាឆ្នាំមួយគេហើយឲ្យទៅដាក់ប្រសងទេសនាមកស្ដាប់យូរយូរទៅគេហ្នឹងបាទព្រោះអីវាចម្រើនបញ្ញាទី1ស្ដាប់ប្រសងទេសនាគឺស្ដាប់វិជ្ជារៀនរស់នៅជាមួយមនុស្សអាវិជ្ជាមកពីសាលាវាគ្រាន់តែជាវិជ្ជាបង្កបង្កើនផលទ្រព្យនឹងរកស្បៀងចិញ្ចឹមកាពះទេតែអាចចិញ្ចឹមចិត្តចិញ្ចឹមគំនិតគឺវិជ្ជាជាមួយនឹងព្រះពុទ្ធសាសនាហើយអាហារផ្លូវចិត្តគ្មានអីឆ្ងាញ់ជាងស្ដាប់ប្រសងទេសនាទេឆ្ងាញ់ណាស់គ្រូបាអាចារ្យដែលជឿជ្រៅជាមួយនឹងសាសនាព្រះពុទ្ធណាគឺឆ្ងាញ់មែនតែស្ដាប់ទៅជក់ទៅជក់ទៅបាទតែមិនថារឿងវាមានកណ្ដីច្រើនឥឡូវដូចខ្ញុំចង់និយាយរឿងមនុស្សជាតិឥឡូវគាត់ឆ្ងាញ់អីជាងគេគាត់ឆ្ងាញ់ទី1រឿងហិង្សាឲ្យតម្លាយនិយាយរឿងហិង្សាអ្នកមើលរកឃើញគាត់ឆ្ងាញ់ទី2តាមដានរឿងគេជាងតាមដានរឿងខ្លួនឯងយើងមើលឃើញឲ្យតំណក់អ្នកលក់អនឡាញអីឆ្លោះប្រេងប្រពន្ធអីហ្នឹងគាត់ចាប់ភពដុំឡាយក្ដុំរកឃើញមើលហើយរឿងទី3គឺរឿងជីវិតតខ្លួនរបស់បុគ្គលគឺចង់ដឹងណាបាទចង់ដឹងដល់ពេលរឿងដល់ខ្ញុំចែកលេខរឿងកតិយើងទៅគិតណាបងប្អូនឃើញទេ9នេះមើល9ទៅ10ទៅដល់ពេលគាត់មិនបានមើលអ្វីខ្ញុំបញ្យល់ដល់ពេលខ្ញុំទៅសេពាក់ព័ន្ធនឹងជីវិតរបស់មនុស្សពាក់ព័ន្ធនឹងរឿងកម្មផលគាត់មកនិយាយបែបផ្សេងអញ្ចឹងទៅគាត់បែបលោកលើទៅអ្នកខ្លះគេថាខ្ញុំឈួតបាក់មួយនិយាយចឹងទៀតណាក្នុងខមមិនណាដល់ពេលអាគេបញ្យល់នេះអត់មកស្ដាប់ទេដល់ពេលគេសរសេរថាអ្វីដែលខ្លួនឯងមិនបានស្ដាប់មិនស្ដាប់លោកទេហើយមិនស្ដាប់មិនយល់ពីម្ចាស់សម្ដីទេឲ្យតែគេឈួតអានឹងហើយគេថាក
ការរស់នៅដោយធ្វេសប្រហែសប្រហែសមែនទេហើយកាលណាតែរស់នៅធ្វេសប្រហែសហើយអត់សុខទេបងប្អូនអត់សុខដាច់ខាតទេមូលហេតុអីអកងាមានងារមានលុយមានទ្រព្យច្រើនតែគាត់ខ្វះការអប់រំចិត្តពីសាសនាបើគាត់មានការអប់រំចិត្តពីសាសនាអាកម្មកុសលមិនអាចរួញឲ្យគាត់ថាជាឃាតករបានទេវានឹងទៅប៉ះពាល់លើកម្មណាមួយផ្សេងទៀតក្រៅពីអរូបភាពតែទៅសម្រាប់គេនោះអាចអាកម្មនឹងវាអាចរួញទៅជាខាងមុខទៀតជាហេតុភេទផ្សេងទៀតប៉ុន្តែដល់ពេលគាត់អត់មានអាបធរអប់រំចិត្តផងអត់មានការដាស់សតិខ្លួនឯងឬផងកម្មកុសលវាយលុកភពជ្រៀតខ្លួនចូលទៅឲ្យគាត់បានជាឃាតករស្ពាយងាយអកងាយឲ្យជាឃាតករអញ្ចឹងមកមិនត្រឹមខ្លាយជាអ្នកទោះប្រវត្តិសាស្ត្រទេគឺជាអ្នកទោះគេហៅថា VIP ទៀតហើយផ្ដើមចេញពីរឿងអីស្នូកខាងហើយហើយនៅមុខផ្ទះអាចសងតែរឿងជពាក់លុយគ្នារាប់លានដុល្លារគុំគួនអីណាស៊ីសាច់ហត់ឈាមពុះម៉ូទៅអត់រឿងហៅស្នូកខាងហើយរឿងដែលកូនខ្ញុំគាត់គិតចឹងនេះថាវាមិនមែនជាទៅជារឿងអញ្ចឹងបើខ្ញុំសេះសម្លេងគេច្រើនភ្ជាប់ទៅលើកម្មពៀហ្នឹងហើយខ្ញុំនិយាយរឿងកម្មពៀហ្នឹងមិនមានន័យថាឲ្យជន់រងគ្រោះមិនប្រដឹងទេណាមែននេះទោះបីជន់រងគ្រោះមិនប្រដឹងក៏ច្បាប់អាជ្ញាដាក់ទោសបុគ្គលនឹងដែរជន់រងគ្រោះជាតាមបណ្ដឹងរបស់វិនីទេត្រូវចាំអង្គការថ្ងៃនេះមួយយើងជារាជយើងជាតាមបណ្ដឹងរបស់វិនីតែប៉ុណ្ណោះមិនមែនជាតាមបណ្ដឹងអាជ្ញាឬក៏តាមបណ្ដឹងព្រំតនឡើយតាមបណ្ដឹងព្រំតនគឺព្រះរាជអាជ្ញានោះទេជាអ្នកចាប់ប្រកាន់តំណាងឲ្យរដ្ឋខ្ញុំមកថាបណ្ដឹងអាជ្ញានិងបណ្ដឹងរបស់វិនីយើងតាមយើងគ្រាន់តែជាដើមមិនដឹងនៅការទទួលផលប្រយោជន៍និងប៉ះប៉ូវផលប្រយោជន៍ទេតែរឿងដាក់ទោសទណ្ឌមិនមែនយើងទេគឺព្រះរាជអាជ្ញានោះទេជាអ្នកចោទប្រកាន់អ្នកនឹងមានទោសក្នុងមេត្រាណាហើយគាត់ជាដើមមិនដឹងបណ្ដឹងអាជ្ញាថាបណ្ដឹងអាជ្ញាណាអញ្ចឹងបានអ្នកមានរៀបរៀងនៅតុលាការជំរំគ្រូដកគៀបដឹងឲ្យមិនអាចទៅទៅមនុស្សបណ្ដឹងអាជ្ញាទៀតព្រោះបានរឿងហេតុភេទដែលកើតឡើងគឺមានបណ្ដឹង2ដាច់ខាតបណ្ដឹង2ត្រូវទៅគ្នាវាលើកឡើងតែរឿងនោះរឿងពាក់ព័ន្ធនឹងរបស់វិន័យសុខសាន្តដូចជារឿងខ្ចីលុយអាខ្ចីលុយនឹងបើមិនស្រួលបើភូតគេខ្លាំងលុយគេវិញអានោះចូលទុំតន់រឿងចំនួនអីយ៉ាងទៅខ្ញុំអត់គេឲ្យមានមេធាវីសិក្សាពីធៀបផ្សំនៃបាត់ល្មើសហ្នឹងអញ្ចឹងបើទោះបីជនដងគ្រោះមិនប្រឹងដកពីប្រឹងក៏ដោយជាសិទ្ធិរបស់ជនដងគ្រោះប៉ុន្តែបណ្ដឹងអាជ្ញាមិនលុបទេពីព្រោះបានកំណត់ទោសអ្នកនឹងប្រព្រឹត្តបាត់ល្មើសព្រមតន់នោះដែរត្រូវតែអនុវត្តទោះបីសម័យខ្លួនមិនប្រឹងក៏ដោយអញ្ចឹងបានបងប្អូនរុណៅក្នុងងាយកុំច្រងំមានរឿងដែរអីខ្ញុំដកពាក្យបណ្ដឹងហើយខ្ញុំត្រូវនៅគ្នាខាងក្រៅតឡាការខ្ញុំដើររឿងអីទេស្អាប់តែសរសៃការមិនបាននៅតែមានទុកទៀតអត់ទេកាលណាតែមានរឿងពុបគេទៅបណ្ដឹងមកហើយទុំមានតែពីរនឹងបណ្ដឹងមានតែពីរមានតែអាចបណ្ដឹងព្រមតន់នឹងរបស់វិនីដើមទៅគ្នារឿងខ្លះក៏មានអំប្រាប់វិនីដែរប៉ុន្តែបើរឿងព្រមតន់គឺមានតែពីរហ្មងអាចខាងព្រោះអីខុសនឹងច្បាប់អាជ្ញាផងនិងបំផ្លាញផលប្រយោជន៍ដល់អ្នកដទៃផងបាននិយាយរឿងខុសទៅគឺនិយាយរឿងរដ្ឋវិនិច្ឆ័យបាននិយាយរឿងខុសនឹងច្បាប់រដ្ឋនិយាយរឿងព្រមតនេះបាទរដ្ឋវិនិច្ឆ័យនេះក៏ច្បាប់រដ្ឋដែរតែគណៈការពារផលប្រយោជន៍ជាលុយជាកាក់ជាសម្ភារៈជាអីហ្នឹងលើយល់ហើយហ្នឹងបាទបាទបងប្អូនហើយខ្ញុំនិយាយរឿងកម្មពីកម្មផលជាមួយនឹងព្រឹត្តិការណ៍ហ្នឹងមិនមែនមានន័យថាឲ្យរលត់ការបង្ខំឬក៏លើឡើងទៅឲ្យព្រឹត្តិការណ៍នេះមិនមែនទេគ្រាន់តែខ្ញុំឆ្លៀតពេលបាក់សតិបងប្អូនមួយចំនួនឲ្យរស់នៅជាមួយខ្លួនឯងហើយឲ្យជឿលើកម្មពៀមានពិតជាតិនឹងយើងមើលឃើញថាខូខើចោះជាតិមុនយើងមិនដឹងថា2 3នាក់នឹងសម្រាប់គ្នាយ៉ាងម៉េចដូចរឿងប្រសង់មួយនោះគាត់ចោលប្រសង់មួយទៀតមានស្រីក្នុងព្រៃណា
មានន័យថាប្រសងមួយចូលព្រៃហើយខ្លែងភេទមនុស្សស្រីដើរតាមក្រោយទៅយកទៅដៃនិយាយដល់ពេលកម្មអកុសលនឹងហុចផលឲ្យចេញពីស្ដាប់លោកទេសោះហ្នឹងចេញពីវត្តជាតិប្រពន្ធដែលស្ដាប់ប្រពុតទេសនាឲ្យស្ដាប់ធំបានតែរ៉ាក់ផ្លូវវាមានអាចោណានោះលួចប្លន់គេមកដល់កន្លែងហ្នឹងអាចោនោះបោះមាសឲ្យតានោះតាមអាម្ចាស់គេតាមតូនសម្រាប់តានោះបាទវីវាយមកហើយសំនួរសួរថាចុះទៅស្ដាប់លោកទេជាមួយប្រពុតមិនអញ្ចឹងមិនក៏ត្រូវមករើកម្មស្ដាប់អញ្ចឹងណាបនជួយតនេះបានប្រពុតលោកបានសំដែងរឿងហ្នឹងឲ្យស្ដាប់ទៅថាអ្នកស្លាប់នឹងសំគួរនឹងស្លាប់ហើយពីព្រោះអីជាតិមុននោះអ្នកនឹងធ្វើឲ្យគេភាន់ច្រឡំថាប្រសងនោះមានស្រីតាមក្នុងព្រៃពូនសង្ងំអីយ៉ាងដែរគេហៅថារឹងថ្មបាក់ដល់ពេលមកជាតិនឹងងាប់ដោយសារទ្រពចោលលួចអាចោលលួចបានហើយតែគេដេញមកដល់កន្លែងនេះអាចោលបោះទ្រពនឹងឲ្យតាមនឹងហើយតាមនឹងក៏បានបឹងអីផងអាគេមកខុនវាយងាប់គេថាតាមចោលគេច្រឡំអញ្ចឹងបាទអានឹងគេហៅច្បាប់កម្មពីដល់ពេលយើងដល់ពេលយើងមើលរូបខាងក្រៅយើងមើលរូបភាពក្រៅអាមិនអញ្ចឹងមិនបានទៅមិនស្អប់ជាមួយនឹងប្រពុតទេសនាសោះមិនបានចេញមកក្រៅវិញគេសម្លាប់ដូចវាមិនសមមិនបានបំមិនជួយអានេះបើយើងមិនដឹងហេតុភេទខាងដើមណាមិនត្រាស់ដឹងដូចប្រពុតទេបើប្រពុតត្រាស់ដឹងលោកដឹងថាអូហេតុភេទរបស់តែអ្នកនឹងជាតិមុនធ្វើបាបគេដោយសាររឿងថ្មបាក់យ៉ាងណាក៏សាររូបទេបានយើងនិយាយនេះឆាប់យល់គ្នាបើសាររូបទេទេខ្ញុំនិយាយបាញ់ពងគាត់ក៏បងប្អូនមួយចំនួនអត់យល់ដែរតោះតែគីយើងស្ដាប់ដល់ពេលស្ដាប់ទៅកើតរឿងអីមួយមកនៅចំពោះមុខចិត្តយើងឡើងស្តុកស្មុគគឺធម្មតាចង់រឿងពឹងមេឃណាតាគឺធម្មតាខ្ញុំបានគុណព្រះរតនត្រ័យនឹងឯងបានគុណស្បាត់ប្រសងទេសនាឲ្យបានធ្វើឲ្យចិត្តខ្ញុំស្មារតីជីវិតខ្ញុំមកបាក់បាក់សក់កាលឆ្នាំ2021ប៉ុន្តែដល់ពេលខ្ញុំសំយោគថាកិច្ចអលទោះបីយើងមិនចង់បានរឿងនឹងក៏វាត្រូវតែបានបើសិនជាជីវិតខ្ញុំរងកម្មដោយសាររឿងនឹងទោះបីខ្ញុំគិតទៅអស់ណាក៏វានៅតែតោងមកជាប់ដែរអញ្ចឹងខ្ញុំអត់តក់ស្លុតខ្ញុំអត់មានប្របាក់ចិត្តអីទេខ្ញុំឥឡូវនឹងរៀនចិត្តត្រៀមស្ដាប់ទៀតនៅជប៉ុនគេបរៀនហើយត្រៀមស្ដាប់របៀបម៉េចគេបរៀនគេពុំបរៀនថាស្ដាប់របៀបម៉េចឲ្យកុំឲ្យសាកសពស្អុយរលួយឬក៏ស្ដាប់របៀបម៉េចដើម្បីឲ្យវាស្រួលយ៉ាងណាខ្ញុំឥឡូវកំពុងស្ដាប់លោកទេត្រៀមចិត្តរៀនស្ដាប់ដែរមានន័យថាម៉េចមិនតក់ស្លុតនៅសេចក្តីស្លាប់ដែលវានឹងមកដល់នៅពេលណាមួយដល់ពេលអញ្ចឹងយើងខំធ្វើអំពើល្អទៅពេលណាស្លាប់ក៏ពេលហ្នឹងទៅខ្ញុំសង្គ្រោះបន្ទាន់នៅពេលដែលខ្ញុំមានជំងឺហើយខ្ញុំសង្គ្រោះបន្ទាន់នៅពេលនោះតែជាខ្ញុំលឺតែមួយគត់គឺសំឡេងអុកស៊ីសែនលោតទៅហើយច្រមុះខ្ញុំដាក់អុកស៊ីសែនដបងហើយស្លុតដបងឡើយស្លុតអាយើងវាកើតអាជំងឺជាមកឡើងខ្ពស់នោះចង្វាក់បេះដូងលោតដល់300ក្នុងនាទីនោះធម្មតា80-100ដំបងឡើងស្លុតជាប់ចម្ពាក់នឹងអ្វីដែលខ្ញុំមានយ៉ាងដែរដល់ពេលស្លុតគិតច្រើនអាឈាមនោះវាបុកកាន់តែខ្លាំងទៅវាពិបាកសតិហ៎ដល់ពេលសតិខ្ញុំប្រមូលផ្ដុំមកវិញខ្ញុំថាយីមិនអញត្រូវទៅស្លុតរឿងស្អីស្លាប់សម្ដេចទេវងជាប្រសងផងនៅតែសគុតបកោណាជាស្ដេចផងនៅតែសាធិមង្គុតទេសនាអន្តរជាតិបញ្ញោអន្តរជាតិពីមុនមកមានតបពីមុនមកខ្លាំងៗផងនៅតែស្លាប់ចុះអាត្មាអញនេះក៏ភ័យក្តីស្លាប់ហ្នឹងមានអីចាក់យកចិត្តមួយពុទ្ធសាសនាកថាមីអូមិនទិញចុះឡើងយូរៗទៅអារម្មណ៍ស្ងប់ឈាមចុះចង្វាក់បេះដូងដើរស្រួលវិញ
មនុស្សតោះហោះឡើងតោះហោះឡើងបានដឹកជំសិនម៉ាក់អ៊ីជួយឲ្យមានកម្លាំងហាត់ប្រាណទៅក៏បន្តរស់បានឡាយនិយាយជាមួយបងប្អូនទីកុំអីហ្នឹងទៅបាត់ហើយអង្គការជីវិតមានតោះអស់អញ្ចឹងការស្ដាប់ព្រះសង្ឃនេះទេសនានេះគឺប្រៀបបានដូចជារៀនត្រៀមទទួលជាស្លាប់ម្ដងអញ្ចឹងហើយខ្ញុំអានចំណេញមែនតែចំណេញអត់ផិតផ័យតែបើយើងស្លាប់ទៅបើមានជាតិក្រោយមែនដែលយើងយកតែសក្តិគុំជាទីពឹងដែលទាំងហើមចុងក្រោយយើងនៅតែតន្ទិញពុទ្ធសារណធម្មនេះធម៌មានសារណធម្មនេះសង្ឃសារណធម្មនេះបើខ្ញុំជុតតែមែនហ្នឹងហ៎ឋានសួគ៌ឋានព្រំហ៎អានេះបើក្នុងពុទ្ធនិកាណាអ្នកដែលទាំងហើមចុងក្រោយដែលយុទ្ធយងជាមួយនឹងតែសក្តិគុំគឺចាប់ជាតិនៅឋានសួគ៌ថាព្រំថាតើបតកចាំបងប្អូនជាពុទ្ធសាសនិកជនសូមលុកឲ្យជ្រៅបន្តិចកាលណាតែយើងលុកជ្រៅជាមួយនឹងពុទ្ធសាសនាការរួមនៅរបស់យើងមិនប៉ះពាល់ដល់ដីអញ្ចឹងអ្នកជិតខាងភូមិផងរបងតមួយវាសក់តាមនឹងយើងមិនបាច់ទៅយកបាយគេហុកទេរាល់ថ្ងៃយើងមិនបាច់ចាំទៅធ្វើល្អយកមុខលះអូមានអីឆ្កាំងហត់ឲ្យតាមរបងមិនបាច់ទេនៅតែក្នុងផ្ទះមិនបាច់ជេរគេចេញទៅវិញក៏មិនបាច់ទៅលោឡាមុខផ្ទះគេគេធ្វើឲ្យខុសទីទួចខំមកច្បាប់ទៅដល់ក្នុងផ្ទះក៏ការហាងខាងអ្នកជិតខាងល្អដែរមិនបាច់ចាំដល់ថ្នាក់យកគបគុណក៏យកគួរទេគ្រាន់តែថារួមនៅយើងកំប៉ះវាគេហើយបើគេធ្វើខុសលើយើងយើងខំមកច្បាប់ទៅដល់ចូលផ្ទះវិញបើគ្មានការងារអីទេកុំទៅនិយាយឲ្យគេអ្នកជិតខាងកុំទៅប្រាច់ព្រោះយើងនៅក្នុងផ្ទះធ្វើការងារយើងក្នុង Facebook ឬក៏ក្នុង Computer ដែរអានោះក៏ហៅគេហៅតាមលុយល្អដែរអ្នកជិតខាងល្អដែរនោះបាទសូមប្រឹងចុះនឹងឯងសូមអរគុណជូនពរបងប្អូនមានសុខភាពល្អខ្ញុំឡើងបលាយគឺចង់ឲ្យបងប្អូនលូកជើក្នុងពុទ្ធសាសនាដើម្បីរស់ជាសុខសម្រាប់ខ្លួនឯងផងនិងអ្នកដទៃផងហើយរឿងគិតកម្មច្បាស់ហើយថាអង្គការនោះមិនគិតផុតពីទុះអាណាចក្រទេអាណាចក្រក៏មានទុះពុទ្ធចក្រក៏មានទុះតាំងពីវានៅតោកៀមនេះអញ្ចឹងបាទហើយសូមកុំប្រមាថតាំងពីអីសោះអញ្ចឹងសូមសម្បត្តិសង្ហាសកម្មភាពបច្ចុប្បន្នកុំឲ្យមានតាំងពីវាជាមួយអ្នកផ្សេងទីមួយកុំធ្វើអំពើអាក្រក់ជាមួយមនុស្សផងជាមួយសត្វផងសត្វក៏ហិតយុទ្ធយងយកតាំងពីជាមួយយើងបានដែរដូចចាំឆ្កែចាំឆ្មាចាំមាន់យើងទៅវាយយើងទៅសម្លាប់យើងទៅអីហ្នឹងក៏វាមានពីជាមួយដែរអញ្ចឹងឲ្យយើងអាចជិះបានយើងជិះដើម្បីសុខបច្ចុប្បន្នផងនិងទៅត្រែអនាគតផងបាទសូមអរគុណសូមជម្រាបលាប៉ុន្តែពាក់ដល់គេត្រូវទៅសងបើមិនសងដល់គេត្រូវយកផ្ទះហើយបាទអរគុណបាទប៉ុណ្ណឹងចុះហ្នឹងហើយអឺស្អាតតែបងប្អូនបាទនិយាយរឿងចឹងចឹងចូលមើលសាស្ត្រជិបឈ្លោះជាមួយបកគោណាមបំរាប់ខែឥឡូវបាទអត់អីទេអានឹងជាចរិតបងប្អូនយើងតែប៉ុណ្្នឹងទៅហើយបាទ